ចាប់ពីថ្ងៃស្អែកដល់ថ្ងៃទី11ខែមេសាអាកាសធាតុអាចមានភ្លៀងធ្លាក់ដោយអន្លើលីលំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ New Strong Power Plus Power to Win នៅថ្ងៃទី4ខែមេសាឆ្នាំ2023យោងតាមការចុះផ្សាយរបស់ក្រសួងធនធានទឹកនិងអូតូនិយមបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី5ដល់ថ្ងៃទី11ខែមេសាឆ្នាំ2023អំឡុងមួយសប្តាហ៍ខាងមុខនេះព្រះរាជាណាចក្រកម្ពុជានឹងទទួលឥទ្ធិពលពីជ្រលងសម្ពាធទាបចិនក្នុងកម្រិតពីខ្សោយទៅមធ្យមនិងខ្យល់ប្រែប្រួលស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់ទំនាបកណ្ដាលសីតនភាពអបបរមាមានពី23ទៅ25អង្សាសេសីតុណ្ហភាពអតិបរមាមានពី34ទៅ37អង្សាសេអាចមានភ្លៀងធ្លាក់ដោយអន្លើក្នុងកម្រិតពីខ្សោយទៅមធ្យមលីលំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់តំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមាមានពី23ទៅ25អង្សាសេសីតុណ្ហភាពអតិបរមាមានពី34ទៅ37អង្សាសេអាចមានភ្លៀងធ្លាក់ដោយអន្លើក្នុងកម្រិតពីខ្សោយទៅតិចលីលំទៅដោយផ្គររន្ទះនឹងខ្យល់កន្ត្រាក់តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី24ទៅ26អង្សាសេសីតុណ្ហភាពអតិបរមាមានពី32ទៅ34អង្សាសេអាចមានភ្លៀងធ្លាក់ដោយអន្លើក្នុងកម្រិតពីខ្សោយទៅមធ្យមលីលំទៅដោយផ្គររន្ទះនឹងខ្យល់កន្ត្រាក់ក្រសួងធនធានទឹកអំពាវនាវឲ្យមានការប្រុងប្រយ័ត្នចំពោះការប្រែប្រួលធាតុអាកាសដែលអាចកើតមានឡើងជាយថាហេតុStrong Power Plus. Power to win.